បាទលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាព័ត៌មាននៅក្នុងខេត្តប៉ៃលិនក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះពង្រឹងសង្កាត់បោយ៉ាខាជួបសំណេះសំណាលជាមួយសាខាក្រមបកព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2015អាយដាមផាន់ចន្ទុលប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយសង្កាត់បោយ៉ាខានិងលោកស៊ុនយីអនុប្រធានក្រុមការងារបានជួបសំណេះសំណាលជាមួយសាខាក្រមបកសង្កាត់បោយ៉ាខាដើម្បីរៀបចំសមាជិកបកថ្មីដែលទៅគ្រប់អាយុរបស់ឆ្នោតនិងការចុះធ្វើបច្ចុប្បន្នភាពសមាជិកបកអាយដាមផាន់ចន្ទុលបានមានប្រសាសន៍ថាការរៀបចំសមាជិកក្រមបកគឺដើម្បីឲ្យមានមូលដ្ឋានជាក់លាក់គ្រប់គ្រងច្បាស់លាស់ពិតប្រាកដហើយការរៀបចំនេះយើងត្រូវជ្រើសរើសយកសមាជិកបកចាប់ពីអាយុ15ឆ្នាំឡើងទៅឯកឧត្តមបានបន្តថាចំពោះការធ្វើបច្ចុប្បន្នភាពសមាជិកបកគឺចង់ដឹងអំពីចំនួនសមាជិកបកជាក់លាក់ពិតប្រាកដហេតុនេះប្រធានសាខាបកភូមិនីមួយៗត្រូវពិនិត្យនិងក្តាប់សមាជិកបកយើងតាមក្រុមឲ្យបានច្បាស់លាស់ហើយត្រូវធ្វើរបាយការណ៍ជូនថ្នាក់ដឹកនាំឯកឧត្តមបន្ថែមថាប្រធានសាខាក្រមបកមានទូនាទីយ៉ាងសំខាន់ព្រោះពួកគាត់រស់នៅជិតស្និទ្ធដឹងសុខដឹងទុក្ខនឹងការរស់នៅប្រចាំថ្ងៃជាមួយប្រជាពលរដ្ឋហើយបើសិនមានបងប្អូនយើងណាម្នាក់ក្នុងក្រមក្នុងភូមិមានបញ្ហាអ្វីកើតឡើងសូមរាយការណ៍មកក្រមការងារជាបន្ទាន់ដើម្បីឲ្យក្រមការងារចុះដោះស្រាយជូនពួកគាត់ឲ្យបានទាន់ពេលវេលាឯកឧត្តមក៏បានសំណូមពរដល់សមាជិកសមាជិកាបកទាំងអស់ត្រូវខិតខំបន្តថែរក្សាសន្តិភាពនិងចូលរួមការពារសន្តិសុខសម្រាប់ធនធានសង្គមឲ្យបានល្អហើយបន្តអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពខ្ពស់ព្រមទាំងពង្រឹងសមាជិកបកដែលមានស្រាប់និងពង្រឹងសមាជិកថ្មីពិសេសចងក្រងក្នុងជួរយុវជនឲ្យបានច្រើនព្រោះពួកគេជាកម្លាំងស្នូលរបស់បកដ៏រឹងមាំទៅថ្ងៃមុខក្រុមការងារបកទាំងអស់ក៏ត្រូវយកចិត្តទុកដាក់ពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានរឹងមាំបន្តទៀតដើម្បីអនុវត្តការងារកសាងកម្លាំងបកនៅមូលដ្ឋានឲ្យបានកាន់តែជោគជ័យចាសព័ត៌មានក្នុងខេត្តប៉ៃលិនដែលលោកលោកស្រីនិងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាThank you.